ជំរាបសួរហ្វេនហ្វេនទាំងអស់គ្នាវិលត្រឡប់មកវិញជាមួយនឹងអេមីនចូលតួទៀតហើយណាយើងមកដល់ភាគបច្ចុប្បន្នហើយអ្នកទាំងអស់គ្នាមើលតាំងពីភាគមួយរហូតដល់ចប់ហើយមានបាន Subscribe Admin នៅឥឡូវនេះរឿងបានកាត់មកឈុតមួយដែល JB កំពុងតែរៀបចំដើម Christmas ហាន់សេឡើងឆ្ងល់ថាហេតុអីបានជារៀបចំដើម Christmas នៅខែហ្នឹងវិញទាំងតែខែហ្នឹងជារដូវក្តៅសោះហ្នឹងណា JB ក៏បង្ហាញរូបមួយដោយនិយាយថាគឺសួរនឹងឯងដែលប្រាប់ឲ្យរៀបចំហាន់សេឃើញហុកនៅក្នុងទូរស័ព្ទនាងហើយក៏លាន់មាត់ថាខូកណាតពីណាគេខូកណាតសួរដូចជាខែ2តាខូកណាតនាងមែនតែ JB ថាមែនខូកណាតនាងដែរហ្នឹងអត់ដឹងថាគេកើតថ្មីទេនៅសក់សក់មកទាធ្វើខូកណាតឲ្យនាងកាលពីចុងសប្តាហ៍នេះគេបានហៅខ្ញុំទៅលេងសកលវិទ្យាល័យទៀតហ៎តថ្ងៃនេះមកទារៀបចំដើមគ្រីស្មាស់អីណាតើគេកើតថ្មីទៅណោះនាងអត់យល់មែនតែហាន់សេគេយល់បាត់ហើយថាស៊ូអូបារម្ភខ្លាច JB ត្រឡប់ទៅពិភពពិតវិញបានទាំងដែលមិនតន់បានធ្វើរឿងទាំងអស់នេះទើបគេធ្វើឲ្យហើយហ្នឹងណាសាច់រឿងក៏កាត់មកពេលដែលស៊ូអូនិយាយគ្នាជាមួយហាន់សេបានសួរស៊ូអូថាឯងពិតជាអត់ប្រាប់ JB មែនហ៎រំពេចនោះចំពេល JB ដើរមកដល់មាត់ទ្វារល្មមស៊ូអូឆ្លើយថាអត់ប្រាប់ទេព្រោះគេខ្លាចថានាងនឹងរលាយបាត់ភ្លាមដូច្នេះយើងតែងតែរង់ចាំនាងនៅមុខផ្ទះនាងរាល់ផកពេលខ្លះទៅផ្ទះនាងទាំងយប់ដើម្បីឆែកមើលថាភ្លើងនៅក្នុងផ្ទះនាងបើកអត់ព្រោះនាងតែងតែគេងបើកភ្លើងរហូតដោយសារតែខ្លាចខ្មោចខ្លាចអីចឹងហ៎គេធ្វើបែបនេះដើម្បីឲ្យអស់ចិត្តខ្លួនឯងថានាងពិតជានៅក្នុងពិភពនេះនៅឡើយហាន់សេក៏ថាឲ្យណាថាបើខ្លាចយ៉ាងនេះក៏មិនប្រាប់នាងតាមត្រង់ទៅនាងថានាងសម្រេចចិត្តនៅទីនេះឯតាតែស៊ូអូថានាងអាចនឹងផ្លាស់ប្ដូរចិត្តពេលណាក៏បានដែរហើយយើងអត់ចង់ធ្វើជាមូលហេតុដែលឲ្យនាងជ្រើសរើសនៅទីនេះឡើយយើងចង់ឲ្យនាងជ្រើសរើសរស់នៅទីនេះដោយសារតែនាងចូលចិត្តទីនេះបើទោះជាគ្មានយើងក៏ដោយអេដមីនយល់អារម្មណ៍ស៊ូអូថាហេតុអីបានជាគេចង់បានអញ្ចឹងគឺគេអត់ចង់ឲ្យនាងបខំចិត្តរស់នៅទីនេះដោយសារតែគេអត់ចង់ឲ្យនាងបោះបង់ក្តីសម័យរបស់នាងដោយសារតែគេ JB បានលើការសន្ទនានេះហើយឥឡូវនាងយល់បានថាហេតុអីបានជាស៊ូអូធ្វើខូកណាតឲ្យនាងធ្វើគ្រីស្មាស់មួយនាងទាំងដែលអត់តន់ដល់ថ្ងៃធ្វើផងនាងក៏ចង់មេសសេទៅកាន់ស៊ូអូណាដើម្បីកុំឲ្យគេបារម្ភខ្លាចបាត់នាងទៀតថាអូននឹងនៅទីនេះកុំបារម្ភអីអូនចូលចិត្តទីនេះស៊ូអូអីចឹងណាតែនាងមានអារម្មណ៍ថាអត់សមក៏លុបមេសសេនោះចោលហើយមកសរសេរសបតវិញស្អែកឡើងនាងក៏កាន់សបតនោះរកចង់យកទៅឲ្យស៊ូអូនាងខលណាត់គេមកជួបអីស្រាប់តែនាងបាត់ខ្លួនបាត់ពេលដែលស៊ូអូមកដល់ឃើញតែសបតនៅលើឥដ្ឋគេបើកមើលសបតហ្នឹងទៅយើងឃើញថាអត់មានអីនៅលើហ្នឹងផងអសជេប៊ីបានលុបបាត់អស់ហ្នឹងហើយស៊ូអូបានបាត់ការចងចាំជេប៊ីបាត់ទៀតហើយហាន់សេចូលមកដល់គេសួរហាន់សេថាដើមគ្រីស្មាស់ហ្នឹងឯងអ្នករៀបចំមែនហាន់សេលឺសំណួរហ្នឹងគេបានដឹងបាត់ថាជេប៊ីបានត្រឡប់ទៅពិភពពិតវិញទៀតហើយពេលដែលស៊ូអូមកដល់ទៀតគេក៏បានឃើញក្រដាស់មួយនៅលើតុគេលាមើលទៅក៏ឃើញរូបគំនូរមួយដែលគេបានគូជេប៊ីហ៎ដែលមានអសសរសេរនៅលើហ្នឹងថាខ្ញុំសង្ឃឹមថាខ្ញុំនឹងមិនភ្លេចនាងទេក៏បាននឹកឃើញឈុតពេលដែលគេគូគំនូរនាងណាឃើញភ្លាមក៏រត់ទៅផ្ទះជេប៊ីក៏បានឃើញថាផ្ទះនាងបានត្រឡប់ទៅសភាពដើមទៀតហើយហើយគ្មាននាងនៅទីនេះទៀតឡើយចំណែកឯជេប៊ីវិញពេលដែលនាងដឹងខ្លួនឡើងដឹងថាមកពិភពពិតវិញនាងក៏បន់ស្រន់សុំបងឲ្យនាងត្រឡប់ទៅវិញណាតែរំពេចនោះក៏មានគេហៅនាងនាងបើកភ្នែកមើលម្ដងទៀតទើបចាប់អារម្មណ៍ថាហល់គេអស់មនុស្សបាត់ហើយនាងក៏សួរថា comeback showcase របស់នាងចប់បាត់ហ៎បុគ្គលិកនៅទីនោះក៏ប្រាប់ថា comeback showcase របស់នាងចប់តាំងពីអាទិត្យមុននេះតាបន្ទាប់មកក៏បង្ហាញព័ត៌មានរបស់នាងនៅលើទូរស័ព្ទឲ្យនាងមើលយើងឃើញថាក្រុមហ៊ុននាងបានតម្លាក់កំហុសទៅឲ្យមិត្តភ័ក្ដិនាងហើយបាត់ឯហ្នឹងថា best friend នាងដែលបកអរឿងនោះគឺជាអ្នក bully នាងទេហើយនាងជាជនរងគ្រោះមិនមែននាងជាអ្នក bully គេឡើយព្រោះលើកមុនគេបានចោទថានាងជាអ្នក bully គេហ៎
តែដល់អញ្ចឹងទៅឥឡូវហ្នឹងមិត្តភ័ក្ដិនាងដែលជាអ្នកជួបបញ្ហាតើទៅសាលាក៏មិត្តភ័ក្ដិនាងអត់ហ៊ានទៅដែរដល់អញ្ចឹងទៅឆេប៊ីធ្វើមិនបានព្រោះយើងដឹងចរិតឆេប៊ីស្រាប់ហើយថានាងអត់ចេះកុហកធ្វើបាបអ្នកដទៃដើម្បីតែប្រយោជន៍ខ្លួនឯងឡើយអញ្ចឹងនាងក៏បញ្ញាបញ្ញាប់រត់ចេញទៅថាចង់ទៅដោះស្រាយបញ្ហាតែពេលទៅដល់មាត់ទ្វារនាងក៏នឹកឃើញសម្ដីរបស់ហាន់សេថាបើនាងត្រឡប់ទៅពិភពពិតម្ដងទៀតនាងអាចនឹងមិនត្រឡប់ទៅពិភពប្រឡោមលោកវិញទៀតទេបើសិនជានាងសម្រេចចិត្តថានៅពិភពពិតការសម្រេចចិត្តហ្នឹងគឺសំដៅលើបេះដូងនាងនឹងឯងថានាងចង់នៅពិភពមួយណាអញ្ចឹងហើយបើសិនជានាងបើកទ្វារនេះទៅនាងប្រហែលជាមិនអាចត្រឡប់ទៅពិភពប្រឡោមលោកវិញបានឡើយព្រោះវាបានន័យថានាងចង់នៅទីនេះហើយបានជានាងបើកទ្វារចេញទៅអញ្ចឹងនាងក៏រៀងស្ទាក់ស្ទើរចិត្តណាហើយសម័យឃើញអនុសាវរីយ៍ជាមួយសួរតែទោះយ៉ាងណានាងនៅតែបើកទ្វារចេញទៅអញ្ចឹងព្រោះនាងមិនអាចធ្វើម្ដងដាក់ best friend នាងឲ្យ best friend នាងរងទុកម្នាក់ឯងនៅទីនេះដោយសារតែនាងឡើយទោះជាចង់ត្រឡប់ទៅពិភពប្រឡោមលោកវិញក៏នាងត្រូវដោះស្រាយបញ្ហានឹងឲ្យហើយសិនដែរនាងក៏ទៅឈរចាំ best friend នាងណាហើយសួរ best friend នាងថាហេតុអីបានជា upload រូបថតហ្នឹងនាងពិតជាស្អប់ខ្ញុំខ្លាំងដល់ថ្នាក់ហ្នឹងហ៎តែ best friend នាងថាមែនអញ្ចឹងទេខ្ញុំពិតជាអត់មានបំណងអាក្រក់ទៅលើនាងឡើយគឺដោយសារតែខ្ញុំបានឃើញមិត្តរួមថ្នាក់ផលអាក្រក់នាងហើយแฟนๆនាងក៏ចាប់ផ្ដើមនិយាយអាក្រក់ពីនាងដែរទើបខ្ញុំចង់ប្រាប់ពួកគេថាពួកគេទាំងអស់នោះមិនមែនជាមិត្តភក្តិរបស់ JB ទេគឺខ្ញុំទេដែលជាមិត្តភក្តិពិតប្រាកដរបស់នាងអញ្ចឹងហើយកុំជឿសម្ដីរបស់ពួកនោះអីទើបខ្ញុំផុស account ឯកជនរបស់នាងដើម្បីជាភស្តុតាងថាខ្ញុំគឺជាមិត្តភក្តិពិតប្រាកដរបស់នាងហើយខ្ញុំពិតជាមិននឹកស្មានថារឿងនឹងក្លាយទៅជាអញ្ចឹងឡើយហើយខ្ញុំសុំទោស JB ចៃទៅ best friend របស់ JB ម្នាក់នេះគឺជាមនុស្សល្អណាស់កាលពីមុននាងតែងតែការពារ JB ជាណាស់មកពីអញ្ចឹងឯងទើបឆេប៊ីមិនអាចទុកនាងនៅរងទុកម្នាក់ឯងហើយត្រឡប់ទៅពិភពប្រឡោមលោកបាននាងបានលើការបកស្រាយរបស់ best friend នាងហើយនាងក៏សម្រេចចិត្តធ្វើការឡាយបកស្រាយទៅឲ្យ fan fan ថាការអះអាងរបស់ក្រុមហ៊ុននាងខ្ញុំជារឿងមិនពិតឡើយនាងខ្ញុំមិនដែលត្រូវគេ bully ទេកន្លងមកនេះដោយសារតែចង់បង្ហាញតែចំណុចល្អរបស់នាងខ្ញុំនាងខ្ញុំមិនអាចនិយាយនៅអ្វីដែលនាងខ្ញុំចង់និយាយនិងធ្វើអ្វីដែលនាងខ្ញុំចង់ធ្វើឡើយតែថ្ងៃនេះនាងខ្ញុំពិតជាចង់បង្ហាញភាពស្មោះត្រង់របស់នាងខ្ញុំទើបបានជានាងខ្ញុំធ្វើការឡាយនេះកន្លងមកខ្ញុំបានគិតថាបើទោះបីជាមានរឿងអយុត្តិធម៌កើតឡើងក៏ដោយក៏អត់អីដែរព្រោះខ្ញុំគឺជាមនុស្ស confident មិនមានការបាក់ទឹកចិត្តដោយសារតែភាពអយុត្តិធម៌នោះឡើយក៏ប៉ុន្តែពេលដែលគិតឡើងវិញទៅបើសិនជានាងខ្ញុំនៅតែទ្រាំវាទៀតបញ្ហានឹងនៅតែកើតមានទៀតអញ្ចឹងมันអាចដោះស្រាយចេញឡើយនាងនិយាយបែបនេះបដាសម័យឃើញដំបូនមានដែលនាងបានផ្ដោតទៅឲ្យថាមីបដាណាកាលនោះនាងបានប្រាប់ថាមីឲ្យប្រាប់អារម្មណ៍របស់នាងទៅឲ្យគេដឹងផងបើអត់ចូលចិត្តទង្វើបែបហ្នឹងប្រាប់គេថាអត់ចូលចិត្តទៅថាស្អប់វាបើអត់ប្រាប់ពីអារម្មណ៍នាងទេអត់មានពីណាគេដឹងពីអារម្មណ៍នាងឡើយចៃទៅឥឡូវនេះដល់ពេលឆេប៊ីជាអ្នកអនុវត្តដំបូនមានរបស់ខ្លួនឯងឆេប៊ីបន្តទៀតថានៅពេលដែលនាងខ្ញុំឮរឿងអាក្រក់នាងខ្ញុំក៏ចេះឈឺចាប់ចេះសែតដែរពេលខ្លះនាងខ្ញុំក៏ខឹងព្រោះវាអយុត្តិធម៌ពេកដូច្នេះហើយនាងខ្ញុំសុំចិត្តអ្នកទាំងអស់គ្នាកុំធ្វើបាបនាងខ្ញុំទៀតអីនាងខ្ញុំអត់បានធ្វើអីខុសឡើយហើយមិត្តភក្តិនាងខ្ញុំក៏អញ្ចឹងដែរមិនបានធ្វើអីខុសទេដូច្នេះហើយសូមឈុំនិយាយរឿងអាក្រក់ពីនាងខ្ញុំនិងមិត្តភក្តិនាងខ្ញុំទៀតទៅ
នាងខ្ញុំសូមបងអ្នកទាំងអស់គ្នាដោយចិត្តស្មោះហ្វេនហ្វេនដែលមើលឡាយនេះហើយក៏មានអារម្មណ៍ថាអាណិតជេប៊ីណាក៏ចាប់ផ្ដើមខមមិនល្អល្អពីនាងវិញថាពួកគេក៏អាណិតនាងដែរដែលត្រូវគេជេរទាំងដែលអត់ដឹងរឿងអីសោះអ្នកខ្លះទៀតទៅថាខ្ញុំក៏ធ្លាប់ជេរនាងដែរតែនិយាយតាមត្រង់ទៅខ្ញុំគ្រាន់តែកូពីពីគេដោយសារតែពួកគេថានាងអាក្រក់ខ្ញុំក៏ថានាងអាក្រក់ដែរទៅជ័យទៅកន្លែងហ្នឹងគឺឆ្លោះប្រចាំងពីសង្គមប៉ិតអីមិនថាសង្គមកូរ៉េឬក៏សង្គមខ្មែរគឺស្ដៀងតែគ្នានឹងឯងឥឡូវនេះយើងឃើញថាហ្វេនជេប៊ីនាំគ្នាគ្រប់គ្រងជេប៊ីវិញហើយបើគិតគិតទៅការដែលនាងឆ្លងភពទៅកាន់ពិភពប្រឡោមលោកនេះវាប្រៀបដូចជាមេរៀនជីវិតឲ្យនាងអញ្ចឹងដូចនាងទៅរៀនហើយឥឡូវនាងមកអនុវត្តអញ្ចឹងតែនាងពិតជាមានអារម្មណ៍ថាខុសចំពោះសួរណាដែលនាងមិនអាចត្រឡប់ទៅវិញបានសាច់រឿងក៏កាត់ទៅពិភពប្រឡោមលោកវិញណាយើងឃើញថាឥឡូវពួកគេដល់ថ្ងៃទទួលសញ្ញាបត្រហើយបានន័យថាចិត្តចប់រឿងហើយស៊ូអូក៏ចេះតែមើលទៅកាន់ទ្វារណាគ្រាន់តែឃើញបែបហ្នឹងគឺយើងដឹងហើយថាគេរងចាំជេប៊ីហើយអ្នកដែលនៅចង់ចាំជេប៊ីមានតែស៊ូអូហើយនឹងហាន់សេទេព្រោះពេលដែលជេប៊ីត្រឡប់ទៅវិញម្ដងទៀតនេះតួអង្គផ្សេងផ្សេងរួមទាំងជីនូបានភ្លេចនាងម្ដងទៀតហើយដល់ស៊ូអូគេនៅចាំដេសាតែគេបានគូគំនូនាងទុកអមើលទៅគេសែតមែនតែនហ្មងបន្ទាប់មកគេក៏យកផ្កាទៅដាក់លើតុនាងដោយភ្ជាប់សបត់មួយដែលបានសរសេរថាបើអូនមិនអាចត្រឡប់មកវិញបានចាំបងទៅរកអូននៅពិភពរបស់អូនអីយ៉ាមិនបានគេសរសេរអញ្ចឹងគេដឹងពីវិធីឆ្លងភពទៅពិភពពិតអ្ហ៎សាច់រឿងក៏កាត់មកជេប៊ីវិញណាខាងប៉ុស្តិ៍ទូទួកំពុងតែសម្ភាសនាងនាងថាបើសិនជានាងកាលពីមុននាងប្រហែលជាមិនហ៊ានឡាយបកស្រាយបែបនេះទេតែដោយសារតែមានមនុស្សម្នាក់បានប្រាប់នាងថានាងសមនឹងទទួលបានក្តីស្រឡាញ់គ្មានអ្នកណាគួរធ្វើបាបនាងឲ្យនាងពិបាកឡើយសម្ដីហ្នឹងគឺជាសម្ដីស៊ូអូនោះអីនាងបន្តទៀតថាមិត្តភក្តិនាងបានប្រាប់ថានាងគួរតែរស់នៅដោយទំនុកចិត្តនៅពេលដែលទទួលបានក្តីស្រឡាញ់ពីអ្នកដទៃតាមថងទៅកាលពីមុនមកនាងខ្ញុំអត់ដែលបង្ហាញពីធាតុពិតរបស់នាងខ្ញុំទេព្រោះខ្លាចគេស្អប់នាងខ្ញុំអញ្ចឹងហើយនាងខ្ញុំតែងតែលាក់ធាតុពិតរបស់នាងខ្ញុំនៅពីក្រោយចំណុចល្អល្អរបស់នាងខ្ញុំតែក្រោយពីស្ដាប់សម្ដីរបស់មិត្តភក្តិនាងខ្ញុំនេះហើយនាងខ្ញុំចង់រស់នៅដោយទំនុកចិត្តនៅអ្វីដែលជានាងខ្ញុំពិតប្រាកដនាងចង់ថានាងចង់ឲ្យគេស្រឡាញ់នៅអ្វីដែលជាធាតុពិតរបស់នាងមិនមែនជាការសម្ដែងរបស់នាងណាពិធីករក៏សួរថានាងបានឆ្លងកាត់ការលំបាកអញ្ចឹងមានដែរស្អប់មហាជនណត់ជេប៊ីឆ្លើយកាលពីមុននាងខ្ញុំស្អប់មែនតែឥឡូវនេះនាងខ្ញុំលែងស្អប់ទៀតហើយព្រោះខ្ញុំយល់ថាអ្នកណាអ្នកណាក៏ចេះមានកំហុសដែរដោយអ្វីដែលនាងបានឆ្លងកាត់នៅក្នុងពិភពប្រឡោមលោកអ្នកដតីចេះធ្វើខុសនាងខ្លួនឯងក៏ចេះធ្វើខុសដោយសារតែពេលខ្លះយើងអត់បានដឹងថាទង្វើបែបនេះធ្វើឲ្យគេឈឺចាប់ឡើយហើយក៏ធ្វើឲ្យគេឈឺចាប់ដោយអចេតនាដូចជាកាលនាងបកកើតភេកស៊ូអូអញ្ចឹងនាងធ្វើឲ្យហ្វេនចោមរោមស៊ូអូរហូតដោយសារតែនាងអត់ចង់ឲ្យស៊ូអូមានពេលវេលាជាមួយថាមីតែនាងអត់បានចាប់អារម្មណ៍ថាការធ្វើបែបនេះវាធ្វើឲ្យរំខានទៅដល់ស៊ូអូឡើយអញ្ចឹងហើយការដែលធ្វើឲ្យមានកំហុសវាជារឿងធម្មតាទេតែអ្វីដែលសំខាន់គឺថាយើងទទួលស្គាល់កំហុសយើងអត់តែយើងទទួលខុសត្រូវលើកំហុសរបស់យើងអត់សាច់រឿងក៏កាត់មកថ្ងៃមួយនៅបន្ទប់ផ្លាស់កៅអៅរបស់ជេប៊ីណាពេលដែលនាងដើរចូលបន្ទប់ស្បតាហាន់សេមកបញ្ញាក់ហាមិនហាន់សេមកនៅនឹងអញ្ចឹងគេថានាងពិតជាស៊ូផស្តាមែនណោះដឹងអត់ថាខ្ញុំពិបាកប៉ុណ្ណាតម្រាំតែអាចចូលមកដល់ទីនេះបានជេប៊ីក៏សួរថាមានរឿងអីកើតឡើងហ្នឹងលោកត្រឡប់មកពិភពពិតវិញមែនអត់ដឹងដែរតែក្រោយពីថ្ងៃទទួលសញ្ញាបត្រហើយខ្ញុំបើកភ្នែកឡើងម្ដងទៀតស្រាប់តែខ្ញុំនៅទីនេះហ្មងជេប៊ីថាចុះអ្នកផ្សេងទៀតហ៎ហាន់សេឆ្លើយថាខ្ញុំអត់ដឹងដែរហ្នឹងជេប៊ីមកដល់ផ្ទះក៏ចេះតែគិតណាថាស៊ូអូបានឆ្លងភពមកទីនេះដែរអត់ពេលដំបូងនាងគិតថាបើសិនជាគេមកគេអត់ពិបាករកនាងទេព្រោះនៅណាក៏ឃើញមុខនាងដែរព្រោះនាងជ
ាតារាអូតែដល់គិតម្ដងទៀតទៅគេមិនអាចមករនាងកើតទេព្រោះនាងជាតារាអញ្ចឹងមិនចេះតែជួបបានងាយងាយណាបន្ទាប់មកក៏លន់មាត់ថាអូននឹកបងណាសួរតើបងកំពុងតែធ្វើអីនៅទីណាទៅសាច់រឿងក៏កាត់ទៅបរោះម្នាក់ដែលមានមុខដូចជាសួរអញ្ចឹងតែគេនៅពិភពពិតទេអេដមីនសុំហៅគេតែសួរហ្មងណាគេតែងតែយល់សពឃើញឆេប៊ីនៅពិភពបឡោមលោករហូតការយល់សពបែបនេះគឺកើតឡើងមួយខែហើយគឺតាំងពីពេលមួយដែលគេបានឃើញឆេប៊ីនៅម៉ាតកាលនោះឆេប៊ីមានអារម្មណ៍អត់ល្អអត់ដឹងថាអត់ល្អរឿងអីទេនាងក៏លេងអេបឆាតអីមិនដឹងទេដោយអាចឆាតលេងដោយមិនបាច់បង្ហាញអត្តសញ្ញាណខ្លួនឯងតែថានាងរកមនុស្សឆាតមួយអត់បានសោះមានម្នាក់នោះចូលមកឆាតមួយហើយក៏លះបាត់ទៀតដូច្នេះស៊ូអូដែលនៅអង្គុយពីក្រោយនោះក៏ចូលទៅឆាតជាមួយនាងគេអណិតនាងពេកគ្រាន់តែមានគេចូលឆាតជាមួយនាងនាងអមែនតែនហើយសុំបលើកនេះកុំឲ្យគេលះអីស៊ូអូឮហើយឡើងសើចគេក៏ចាប់ផ្ដើមឆាតមួយគ្នាតាំងពីពេលនោះមកហើយស៊ូអូក៏ចេះតែយល់សពឃើញទស្សនភាពនៅក្នុងរឿងប្រឡោមលោកណាចេះទៅសាច់រឿងនៅក្នុងប្រឡោមលោកដែលយើងបានឃើញតាំងពីដើមមកហ្នឹងគឺគេយល់សពឃើញទាំងអស់គេឡើងឆ្ងល់ហ្មងថាមួយខែពេញហើយគេយល់សពឃើញរឿងនៅក្នុងប្រឡោមលោករហូតហើយក្នុងប្រឡោមលោកហ្នឹងឃើញឆេប៊ីរហូតទៀតទាំងដែលគេមិនជា fan ឆេប៊ីផងហ្នឹងមិនបានគេយល់សពឃើញនាងរហូតអញ្ចឹងក្រោយមកគេក៏បានឃើញឆេប៊ីជួបនឹងរឿងអាស្រូវគេឃើញពណ៌មាននឹងហើយ surprise ណាស់ព្រោះនៅក្នុងសុបិនរបស់គេហាន់សេបានប្រាប់គេអញ្ចឹងដែរថាឆេប៊ីនៅពិភពពិតជាតារាល្បីតែនាងក៏បានជួបនឹងរឿងអាស្រូវគេឡើងលន់មាត់ថាមិនបានអ្វីដែលគេបានឃើញនៅក្នុងសុបិនគេខ្លាំងជាការពិតអញ្ចឹងគេក៏ទៅរកនាងនៅកន្លែង showcase comeback នាងណាបានន័យថាស៊ូអូដែលនាងបានឃើញនៅដើមរឿងគឺជាស៊ូអូពិតណាមែននាងសមាសម័យខ្លួនឯងទេគឺជាមនុស្សពិតៗតាពេលនោះទៅស៊ូអូបានដឹងថាអ្វីដែលគេបានឃើញនៅក្នុងសុបិនគេគឺជារឿងពិតគេឆាតទៅនាងមិនក៏នាងអត់ឆ្លើយដែរព្រោះនាងបានឆ្លងភពទៅកាន់ពិភពបឡោមលោកបាត់ហើយគេឡើងអត់ចង់ជឿហ្មងថានាងពិតជាទៅពិភពបឡោមលោកមែនអ្ហ៎តើនាងបានជួបខ្ញុំនៅទីនោះមែនអ្ហ៎ខ្ញុំអត់ដឹងថារឿងហ្នឹងវាពិតមែនអត់ទេតែឥឡូវនេះខ្ញុំពិតជានឹកនាងណាកន្លែងហ្នឹងអ្នកខ្លះគិតថាស៊ូអូមានជីវិតនៅពិភពពិតតាំងពីដើមតែបានន័យថាគេគឺជាមនុស្សម្នាក់ផ្សេងទៀតណាតែបើតាមមេតមីនគិតគេគឺជាមនុស្សតែមួយជាមួយនឹងស៊ូអូហើយគេបានឆ្លងភពមកពិភពពិតគ្រាន់ថាគេមិនអាចជ្រើសរើសពេលវេលាដែលគេឆ្លងភពមកក៏នាំគេមកពេលវេលាមួយដែលឆេប៊ីអត់ដឹងតាន់បានទៅពិភពបឡោមលោកនៅឡើយហើយធ្វើឲ្យគេបាត់ការចងចាំទៀតតែគេក៏ចងចាំឡើងវិញតាមរយៈសុបិនវិញអញ្ចឹងណាយើងទៅមើលឆេប៊ីឥឡូវវិញនាងបានចូលមើលផុសនៅក្នុង Instagram ដែលបាន hashtag នាងហើយក៏បានឃើញរូប fountain បាញ់ទឹកមួយគឺកន្លែងដែលនាងនឹងសួរបានធ្លាក់ទឹកក៏ចូលមើល account នោះទៅក៏ឃើញថាផុសតែរូបហ្នឹងគេបានសរសេរ caption ដូចជាខ្ញុំសង្ឃឹមថាវាទៅដល់នាងអ្វីដែលនាងនិយាយគឺត្រូវហើយខ្ញុំទទួលស្គាល់ថានាងជាងប្រុសមែនខ្ញុំសង្ឃឹមថានាងរីករាយបើទោះជានាងនៅណាក៏ដោយចៃទៅគេសរសេរ caption ដូចដឹងសាច់រឿងនៅក្នុងរឿងប្រឡោមលោកអញ្ចឹងឆេប៊ីឃើញផុសទាំងអស់ហ្នឹងហើយក៏ហត់មកកន្លែង fountain បាញ់ទឹកណាកន្លែងហ្នឹងនៅពិភពពិតមានដែរនាងមកដល់រកស៊ូអូអត់ឃើញក៏យំភ្លាមៗនោះក៏មានបរិសម្នាក់មកសួរនាងថាអត់អីណាយនាងងើបមុខឡើងក៏ឃើញថាជាស៊ូអូស៊ូអូឃើញមុខនាងក៏សួរថានាងជាយូឆេប៊ីមែនខ្ញុំគឺជា fan របស់នាងតើនាងអាចសញ្ញាឲ្យខ្ញុំបន្តិចបានទេឆេប៊ីក៏ទាញសភៅយកមកសញ្ញាឲ្យនាងសញ្ញាមិនតាន់ហើយហងស៊ូអូក៏និយាយថាបងនឹកអូនណាឆេប៊ីក៏ងើបមើលមុខគេម្ដងទៀតណាហើយសួរគេថាស៊ូអូមែនតើលោកពិតជាស៊ូអូមែនក៏អីស៊ូអូក៏យកដៃជូតទឹកភ្នែកឲ្យនាងរួចហើយអែសក់នាងតើនិយាយថាអញ្ញងយូឆេប៊ីគេក៏ចាប់ផ្ដើម dating គ្នាជាគូសង្សារណាថ្មីត្បិតតានាងអាសាមកយឺតដោយសារតានាងល្ប
វល់ជាស៊ូផឺស្តាក៏ដោយតែពួកគេជាគូស្នេហ៍ដែលគួរឲ្យស្រឡាញ់ណាស់ចេះអញ្ចឹងអ្នកទាំងអស់គ្នាឆ្ងល់ហេថាហេតុអីបានជាស៊ូអាចឆ្លងមកពិភពពិតបានតែតួអង្គផ្សេងផ្សេងអត់បើតាមមេតមានគិតគឺដោយសារតែស៊ូដឹងថាមានពិភពពិតហើយបេះដូងគេចង់ទៅពិភពពិតបើតាមហានសេនិយាយនៅថ្ងៃទទួលសញ្ញាបត្រដែលជាឈុតបញ្ចប់នៃរឿងគេតែងតែអាចសម្រេចចិត្តបានថាចង់នៅពិភពពិតឬក៏នៅពិភពប្រឡោមលោកអញ្ចឹងប្រហែលដោយសារនៅថ្ងៃទទួលសញ្ញាបត្រនោះបេះដូងស៊ូអូចង់ទៅពិភពពិតទើបបានជាគេឆ្លងភពទៅពិភពពិតបានដឹងតែតួអង្គផ្សេងផ្សេងទៀតគេអាចបានដឹងថាមានពិភពពិតផងនឹងអញ្ចឹងបេះដូងគេនៅតែពិភពប្រឡោមលោកដដែលទើបបានជាពួកគេមិនអាចឆ្លងមកពិភពពិតបានដល់ហានសេលើកនេះប្រហែលជាគេចង់មកពិភពពិតដែរដឹងព្រោះបើងការមុនគេគិតថានៅពិភពអត់មានពីណាគេស្វាគមន៍គេតែឥឡូវជេប៊ីនៅពិភពពិតចាំស្វាគមន៍គេហើយនេះបើតាមការស្មានអ្នកមីនណាដោយសារតែសាច់រឿងចុងក្រោយគេធ្វើប្រឡែងប្រឡំឲ្យយើងច្បុកច្បល់គេអត់បង្ហាញឲ្យយើងច្បាស់ណាទើបអ្នកមើលរួមទាំងអ្នកមីនចិត្តទាំងអង្គុយស្មានទៅហើយរឿងយើងគឺចាប់តែបរិបូរហើយដល់ចាំអញ្ចឹងដោយអត់ចង់ឲ្យចាប់ហ្មងមានអារម្មណ៍ថាអត់អស់ចិត្តសោះមែនណាស់អ្នកទាំងអស់គ្នាអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការតាមដានតាំងពីភាគ1រហូតមកដល់ភាគបច្ចុប្បន្ននេះជួបគ្នានៅវីដេអូក្រោយបាយបាយ